ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទបានមកចែករំលែកពីរុក្ខជាតិផ្សំចូលគ្នា3មុខមានដូចជាដើមជីរណានិងមើមខ្ញីនិងទឹកឃ្មុំលាយចូលគ្នា3មុខយកមកធ្វើថ្នាំព្យាបាលជំងឺទី1ឈឺក្រពះរ៉ាំរ៉ៃទី2ប្រលឹមឡើងចង្អោរចង្ក្អួតមានស្លេសនៅក្នុងបំពង់កទី3រលាក់បំពង់កទី4រលាក់ថ្លើមទី5ដំបៅក្រពះវិធីធ្វើថ្នាំវិញម្ដងយកជីរណាចំនួន40ក្រាមស្រស់ណាបងប្អូនទី2មើមខ្ញី1មើមធំបន្ទាប់មកយកទាំងពីរមុខនឹងទៅលាងសម្អាតទឹកឲ្យស្អាតមើមខ្ញីជាចំណិតឲ្យបានស្ដើងរួចយកពីមុខនឹងទៅដាក់ដាំជាមួយទឹក2លីត្ររំងាស់ឲ្យបាន15នាទីទុកឲ្យត្រជាក់ចាំដាក់ទឹកឃ្មុំ1ស្លាបព្រាបាយចូលទៅទឹកថ្នាំនឹងទទួលទានថ្នាំវិញ1ថ្ងៃទទួលទានអត់កំណត់ទេណាបងប្អូនព្យាយាមទទួលទានចាប់ពី5ថ្ងៃដល់7ថ្ងៃអាការៈជំងឺរបស់ពុកម៉ែបងប្អូនដោយខ្ញុំរៀបរាប់នឹងបានធូរស្បើយជាពុំខានមិននឹកស្មានថារុក្ខជាតិផ្សំចូលគ្នា3មុខយកមកធ្វើថ្នាំពូកែស័ក្តិសិទ្ធិដល់ម្លឹងសោះបងប្អូន